លោកងឹងសៃរ៉ាត់ជំរាបសួរលោកបាទជំរាបសួរបាទអរគុណលោកសៃរ៉ាត់ដែលបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុបារាំងអន្តរជាតិដើម្បីផ្ដល់បទសម្ភាសន៍នៅថ្ងៃនេះបាទថ្ងៃនេះជាថ្ងៃទី3ធ្នូគឺជាទិវាជនពិការកម្ពុជាលើកទី15និងជាទិវាជនពិការអន្តរជាតិលើកទី31ប្រធានបទនៅក្នុងទិវាជនពិការកម្ពុជាឆ្នាំនេះគឺលោកបំបត្តិឧបសគ្គនានា នឹងផ្ដល់ឱកាសដល់ជនពិការដើម្បីសង្គមមួយសម្រាប់យើងទាំងអស់គ្នាលោកងឹងសៃរ៉ាត់លោកគឺជានាយកប្រតិបត្តិនៃអង្គការជនពិការកម្ពុជាសម្រាប់លោកតើប្រធានបទទិវាជនពិការឆ្នាំនេះមានអត្ថន័យយ៉ាងណាចំពោះលោកបាទខ្ញុំគិតថាប្រធានបទនេះមិនមែនតែធ្វើឡើងនៅក្នុងប្រទេសកម្ពុជាយើងទេគឺយើងយល់តាមអង្គការសហប្រជាជាតិអញ្ចឹងមានន័យថានៅលើពិភពលោកទាំងមូលគេកំពុងតែប្រារព្ធពិធីនេះ ដោយសារតែនៅលើពិភពលោកទោះបីជាប្រទេសបានអភិវឌ្ឍឬក៏ប្រទេសកំពុងអភិវឌ្ឍដោយប្រទេសកម្ពុជានេះយើងនៅតែសង្កេតឃើញថាបញ្ហាជនពិការនៅតែប្រឈមឧបសគ្គជាច្រើនក្នុងការចូលរួមការអភិវឌ្ឍដោយសារឧបសគ្គទាំងអស់នោះរួមមានទីមួយទាក់ទងនឹងអាកប្បកិរិយារបស់អ្នកដឹកនាំមួយចំនួនលោកអត់ទាន់យល់ដឹងអំពីបញ្ហាវិការភាពមួយទៀតឧបសគ្គទីមួយទៀតគឺហេដ្ឋារចនាសម្ព័ន្ធដែលមិនទាន់បង្កលក្ខណៈងាយស្រួលដល់បងប្អូនជនពិ
ក៏ជនពិការកម្ពុជានៅក្នុងឆ្នាំនេះខ្ញុំសូមរំលឹកឡើងវិញគឺប្រធានបទនោះលោកបំបត្តិឧបសគ្គនានានិងផ្ដល់ឱកាសដល់ជនពិការដើម្បីសង្គមមួយសម្រាប់យើងទាំងអស់គ្នាខ្ញុំអាចចង់ដឹងពីចំណាប់អារម្មណ៍របស់លោកអ្វីដែលខ្ញុំចំណាប់អារម្មណ៍គឺការដករណាំងឬក៏ឧបសគ្គនានាចេញពីមុខរបស់បងប្អូនជនពិការមានន័យថាជំនោជឿនេះឬក៏ប្រធានបទនេះមានសារៈសំខាន់មែនទែនបាទទី1ធ្វើឲ្យអ្នកតតែងគោល ចំណោជឿនេះឬក៏ប្រធានបទនេះមានសារៈសំខាន់មែនទែនបាទទី1ធ្វើឲ្យអ្នកតតែងគោលនយោបាយចាប់ដើមគិតថាតើអ្វីជាឧបសគ្គរបស់បងប្អូនជនពិការហើយហេតុអីក៏យើងទាមទារឲ្យមានការអភិវឌ្ឍទាំងអស់គ្នាហើយឧបសគ្គនឹងវាជារណាំងអ្វីខ្លះដែលវារារាំងមិនឲ្យមានន័យថាវារារាំងជនពិការគ្រប់ប្រភេទមិនអាចចូលរួមក្នុងការអភិវឌ្ឍចឹងមានន័យថាប្រសិនបើជនពិការមិនបានចូលរួមក្នុងការអភិវឌ្ឍទាំងអស់គ្នាមានន័យថាការអភិវឌ្ឍ MDG មានលានបីលំនឹងគោលរបស់យើងឬមួយក៏អភិវឌ្ឍនានានេះມັນបានសម្រេចផែនការអភិវឌ្ឍបានទេដោយសារជនពិការមិនទាន់ត្រូវបានគេបញ្ចូលបាទចឹងហើយបានជាប្រធានបទយើងមានសារៈសំខាន់មែនទែនសម្រាប់ទី1ឲ្យជាពិសេសអតតែងគោលនយោបាយលោកបានយល់នៅឧបសគ្គរារាំងនានាថាតើអ្វីជាឧបសគ្គចម្បងចម្បងហើយតើយន្តការនៃការដកឧបសគ្គចេញដែរ ពីរនាងមួយរារាំងមិនអោយជនពិការបានចូលរួមអភិវឌ្ឍសមត្ថភាពគ្នាបានលោកបានលើកហើយពីរនាងឬក៏ពីឧបសគ្គដែលវាជាវិការបង្កការលំបាកដល់ជនពិការប៉ុន្តែតើមានទេឧបសគ្គដែលកើតឡើងពីជនពិការខ្លួនឯងបាននេថាជាការខ្វះខាតផ្នែកសមត្ថភាពអីនោះបានជាការបងប្អូនជនពិការក៏ជាមនុស្សដែរហើយក៏មានជនពិការមួយចំនួនគាត់មានលោកមានថាឆន្ទៈក៏ដូចជាសមត្ថភាពគ្រប់គ្រាន់ដើម្បីបំពេញនិងចូលរួមការអភិវឌ្ឍ ប្រទេសដោយដាក់មិនពិការដែរហើយឧបសគ្គរបស់បងប្អូនជនពិការយើងមួយចំនួនទៀតដោយសារតែ mindset ឬក៏ផ្នត់គំនិតរបស់ពួកគាត់នោះយើងឃើញថាគាត់មិនទាន់បានកែប្រែគាត់មិនទាន់បានហ៊ានដើរចេញអំពីពិការភាពរបស់គាត់ក៏ច្រើនបែបដំណាក់កំហុសទៅលើពិការភាពរបស់គាត់ចឹងហើយការមិនកែប្រែទម្លាប់បរាជ័យរបស់គាត់ការមិនកែប្រែទម្លាប់ ពីភាពពឹងផ្អែកទៅលើពិការភាពពឹងផ្អែកទៅលើញាតិមិត្តពឹងផ្អែកលើពុកម្តាយច្រើនពេកនេះក៏ធ្វើឲ្យជនពិការមួយចំនួននៅតែពិការហើយជនទាំងនោះគាត់មិនអាចបានដើរចេញអំពីភាពខ្លាចនៅឡើយទេបាទចឹងហើយទីវាសិទ្ធជនពិការនេះគឺជាទិវាមួយដែលយើងលើកទឹកចិត្តឲ្យបងប្អូនជនពិការហ៊ានបង្ហាញនៅសមត្ថភាពរបស់ខ្លួនហ៊ានដើរចេញនៅពីភាពងឹតដើម្បីផ្លាស់ប្ដូរសង្គមក៏ដូចជាផ្លាស់ប្ដូរផ្នត់គំនិតរបស់ខ្លួនដើម្បីទទួល
ដែលបានបង្ហាញថាស្ថាប័នរដ្ឋនិងឯកជនយកចិត្តទុកដាក់នៅក្នុងវិស័យពិការភាពដោយមិនឲ្យជនពិការរស់នៅដាច់ដោយឡែកនោះទេហើយលោកនាយករដ្ឋមន្ត្រីវិញក៏បានថ្លែងសារផ្ដោតសារៈសំខាន់ទៅលើការផ្ដោតដីសម្បត្តិនិងសង្គមកិច្ចឲ្យជនពិការលោកសៃរ៉តក្នុងនាមលោកតំណាងឲ្យអង្គការជនពិការនិងជីជនពិការខ្លួនឯងតែម្ដងខ្ញុំសូមទោសតើការអំពាវនាវរបស់ព្រះមហាក្សត្រនិងរបស់លោកនាយករដ្ឋមន្ត្រីនឹងមានប្រយោជន៍យ៉ាងណាខ
ដែលបានបង្ហាញពីការគោរពចំពោះ គឺជាចំណុចវិជ្ជមានមួយដ៏ធំសម្រាប់បងប្អូនជនពិការនៅក្នុងប្រទេសកម្ពុជាយើងប៉ុន្តែអ្វីដែលខ្ញុំចង់ទាញចំណាប់អារម្មណ៍គឺខ្ញុំសូមឲ្យសម្ដេចយុរ៉ុនត្រីលោកគិតគូរឲ្យបានច្បាស់លាស់ក្នុងការផ្ដល់ដីសម្បត្តិដែលមានលក្ខណៈថាប្រកបទៅដោយប្រសិទ្ធភាពបាទប្រសិទ្ធភាពខ្ពស់ដល់បងប្អូនជនពិការដោយសារតែបើកាលណាយើងយកគាត់អភិវឌ្ឍទៅតំបន់ឆ្ងាយដាច់ស្រយាលខ្លាំងពេកក៏វាធ្វើឲ្យបងប្អូនជនពិ
ហើយខ្ញុំគិតថានេះវាងាយស្រួលដល់បងប្អូនជនមីការដោយសារយើងឃើញថាបងប្អូនជនមីការបើយើងបញ្ហាប្រឈមក៏តាមប្រឈមសំខាន់គឺផ្លូវចេញចូលបាទការចេញចូលរបស់គាត់ហើយភាគច្រើនក៏ប្រើប្រទេសឬក៏ជ្រើសជ្រើសអញ្ចឹងទេបើសិនបើយើងដាក់កន្លែងអភិវឌ្ឍន៍នៅឆ្ងាយខ្លាំងពេកឬក៏ជាតំបន់ដាច់ស្រយាលចេញពីតំបន់ប្រជុំជនមានន័យថាជនមីការយើងខ្វាយជនរងគ្រោះវិញហើយបាទអញ្ចឹងទេខ្ញុំសូមលើកទឹកចិត្តដល់សម្ដេចឲ្
ជួលបងប្អូនជនពិការបានពី២រយជាងនៅក្នុងខែដប់ឆ្នាំ២០១៣យើងបានធ្វើសិក្ខាសាលាមួយតទៅនឹងឱកាសការងាររបស់បងប្អូនជនពិការហើយបាយការណ៍របស់ក្រសួងស្ថាប័ននិងមួយភាគរយសម្រាប់ស្ថាប័នឯកជនលោកអាចជម្រាបបានទេថាដល់ពេលនេះការអនុវត្តសារាចរនោះមានប្រសិទ្ធភាពប៉ុណ្ណាដែរក្នុងឆ្នាំ២០១២ការចុះឆ្នាំ២០១២សម្តេចលោកបានលើកទឹកចិត្តឲ្យឯកឧត្តមអសម្ភិញឯកឧត្តមរនត្រីចាស់ក្រសួងសង្គមកិច្ចឲ្យជំរុញលើកទឹកចិត
ពីជនពិការដែលធ្វើការនៅក្នុងវិស័យរដ្ឋបាទប៉ុន្តែអ្វីដែលយើងសង្កេតឃើញវិស័យឯកជនមានតិចតួចមែនទែនដែលបានចាប់ដើមជួលរបស់បងប្អូនជនពិការនេះជាចំណុចមួយដែលខ្ញុំសូមលើកទឹកចិត្តថាការជួលជនពិការយើងឃើញភាគច្រើននៅដល់លើថ្នាក់ជាតិច្រើនតាមវិស័យក្រសួងធំធំយើងមានឃើញច្រើនគឺឲ្យគាត់សង្កល់ហើយគួរឲ្យសរសើរផងដែរប៉ុន្តែអ្វីដែលខ្ញុំលើកចង់ឃើញគឺនឹងចង់លើកទឹកចិត្តឲ្យមន្ត្រី តាមមន្ត្រីតាមខេត្តនានាគួរតែគិតគូរដល់បញ្ចូលរបស់បងប្អូនជនពិការផងដែរហើយមិនខ្ញុំលើកឡើងកត្តានេះកត្តានេះដោយសារតែយើងឃើញថាប្រសិនបើនិយាយអំពីជនពិការមានន័យថាជនពិការមួយចំនួនធំបានកំពុងរស់នៅតាមជនបទនិងតាមខេត្តនានាហើយពួកគាត់ភាគច្រើនគឺគ្មានការងារធ្វើទេហើយចំណូលគាត់តិចជាងមួយដុល្លារក្នុងមួយថ្ងៃអញ្ចឹងមានន័យថាគាត់រស់នៅក្រោមបន្ទាត់ពីក្រីក្របន្តែនៅតាមវិស័យឯកជនគឺមានតិចតួចមែនទែនមួយភាគរយនេះគឺអត់ទាន់បានបំ
ហើយបញ្ហាពិការភាពមិនមែនតែបញ្ហារបស់ក្រសួងសង្គមកិច្ចមុខទេវាគឺជាបញ្ហាអន្តរវិស័យដែលទាមទារឲ្យអន្តរក្រសួងយកចិត្តទុកដាក់និងបញ្ជាជនពិការដោយសារជនពិការបញ្ហាជនពិការគឺជាបញ្ហាសិទ្ធិមនុស្សបញ្ហាសិទ្ធិមនុស្សគឺជាបញ្ហានៃការអភិវឌ្ឍរួមគ្នាទាំងអ្នកពិការទាំងអ្នកមិនពិការបាទលោកសៃរ៉តខ្ញុំមានសំណួរមួយបែបយ៉ាងទូលាយបន្តិចខ្ញុំចង់ដឹងថា តើជនពិការគាត់ពួកគាត់ត្រូវការអ្វីខ្លះដើម្បីធ្វើការរស់នៅរបស់គាត់នោះប្រកបដោយការថាភាពសមរម្យបានបាទដើម្បីឲ្យបងប្អូនជនពិការរបស់យើងរស់នៅដោយភាពសមរម្យបានទីមួយគឺយើងគិតតទៅជាមួយនឹងការអប់រំរបស់គាត់យើងខ្ញុំចាប់ដើមពីជាតិពីចំណុចនៃការអប់រំរបស់បងប្អូនជនពិការធ្វើយ៉ាងណាឲ្យប្រសិទ្ធភាពនៃការអប់រំរបស់បងប្អូនជនពិការឲ្យមានភាពប៉ិនប្រកបឲ្យបានចូលរៀននៅបានគ្រប់គ្នាធ្វើម៉េចឲ្យគាត់មានជំនាញនិងចំណេះដ
ដែលជាប្រធានបទនៃការបង្រៀនអំពីពិការភាពនៅក្នុងប្រព័ន្ធអប់រំដើម្បីធ្វើយ៉ាងណាឲ្យក្មេងៗដែលចាប់ដើមរៀនឲ្យយល់ដឹងអំពីពិការភាពដោយសារបច្ចុប្បន្នយើងឆ្លងកាត់សង្គ្រាមច្រើនកាលពីមុនហើយប៉ុន្តែបច្ចុប្បន្ននេះយើងឡើងមានសង្គ្រាមទៀតហើយ
chẳng bánh hà vì cả là phía mình mình dịp bánh hà đại xa tại cầm phòl bánh hà đại xa xung kriên tiết thì còn ta yên trâu để chấp đam mình chế riêng bánh hà vì cả là phía nó không bị sai ảo rốm tôi cũng mà tôi dụ chân là bây giờ mà nó dụ chân là tôi xa vì cả là phía mình mình dịp cả lấy xa hay ai chấp đam nạ xa là bạc có mùi dùm luôn này tại này dụ bánh hà vì cả là phía tôi chứ cả complain lên vì cả lấy xa cắt bằng thoi cả là ai mà con hay lực tự chất có tự ngọt kìa cả lực tự chất bao dưỡng chịp nay mùi dùm rồi ở trên vì cả mình tự chất hay không to xuống được không chịu vất đâm bây giờ tôi chụp chì một đài chúng nói mùi chất cứ cả cái prai nó nốt cũng nên ở bên trên mica luôn này đời xa tại bây giờ mình bắt hỏi dương miền nước nhà hay dương miền đất thái ba dương miền ông ca sang cùng sự vui chăn chui này còn ta ta dương cua tại cái prai luôn này định đấy đồng bay ao dương ai chấp vô cả đó là ó đồng bay chui luôn sự cúng đôi nặng mình bị cả chấm nói cho anh nói trong cái thằng person bây giờ thứ ba luôn cái này thằng đất thái bị ba chấm run cả anh bắt chụp ở miền bắc đập yếm hai nưng kết cù không kết tai biển này mình ta thôi dương mấy ao xa thì nặng chui rồi chia nặng bẹp quấn chấp đam vô bị bệnh hại bị cà phê, hai bà con mình vô là con vô hai con mình vừa, chẳng riêng chấp đam vô được cái này cà phê này, chẳng riêng căn thì chua rum chua thành cung được cái này, hai miền tây chôn bị cá có ai miền bắc cá, phao nái trang bị say ai chôn bị say rót, riêng tôi thì mấy ở đà nẵng tâm liên bay từ tôi chụp trên ở cái này, chỉ là bản thân bà cá này riêng tôi bán miền tây chôn bị cá bây giờ đang bán chua rum giống smart việc này bạn. Bạn, khi mà xung ốc quân lục ngân say rót, nội dung phát biểu này ông cá chôn bị cá Campuchia để bán vào đó về lịch sử phía đảo vượt siêu bão ông đã chiết nước nông nghiệp nhiều phần trăm thứ ngay, sau ông PTV chôn bị cá Campuchia nâng ông đã chiết khi mà xung chụp video bạn. Bạn sử dụng video của mình.